มันเฉลยเนี่ยต้องเอาผมไม่ใส่ชุบเป็นขาหนอนอ้อมเนี่ยเป็นชุบมาอีเมอร์แกรมปู่สิชุบมันจะเป็นได้ไงอ๋อนะอ๋อนะเป็นชุบนี่ลองมันเดี๋ยวกระดาษมันจะปู่ไม่ได้แดงปู่ไม่ได้นั่งรู้ไหมแต่เดี๋ยวต้องได้เราไม่ได้ไปมาเขาอีก เนี่ยแต่ก็คณีในครั้งที่ไงนี่ยมมาสงามแหงยำให้คือสับในยมเมียนนี่ยมเต็งบานมาเลยฮะหลังโอเป็นแต่หมองั้นนะต่อมาเตี้ยยมเมียนจมวยยังสิชุบใบจวนให้ยังจังสมองต่อหาเลยเนี่ยจะประดานช่วยจมวยยมแต่ก็คณีแต่บอกแล้วยมเลี้ยงสักใหญ่สะอาดสุดตอมเจ๊ยำจับดำเลยคือđặt tôm số bơ mật đấy mà xay súp hai nhát cỏ sò tòm ché yong vào bể sáp yong chập đam nhọn mà đấy
ឥឡូវនេះទឹករបស់យើងបានពុះហើយខ្ញុំដាក់ឆ្អឹងខ្មុំចូលដាក់ហេប៊ីយឺចូលស្ករសអំបិលហើយនឹងម្សៅស៊ុបចាក់ត្រីចូលបន្តិចឆ្អឹងយើងបានចេញចិត្តល្អហើយឥឡូវនេះខ្ញុំដាក់ម្រះចូលអូយក្លិននេះឡើងឈ្ងុយមកហ្មងណាអូយម្រះស្ងោរយើងឡើងឈ្ងុយខ្លាំងមែនតើហ្មងណាខ្ញុំដាក់ម្រះចូលបន្តិចស្លឹកខ្ទឹមម្រះស្ងោររបស់យើងឆ្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយចង់ញ៉ាំខ្លាំងមែនតើហ្មងណាឆ្ងាញ់ខ្លាំងមែនតើអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ